គុំទៀតទេថាតើចោះគេរកស៊ីនឹងមកទៅកិច្ចពុនឥឡូវចាប់ផ្ដើមល្អកកគេឈ្មោះគេទៀតអញ្ចឹង Miss Sunflower ហ្នឹងចង់បើសិនជាសវនកម្មហ្នឹងអត់ត្រឹមត្រូវអត់ស្រួលបួលអត់អីចាប់ផ្ដើមខូចឈ្មោះក្រុមហ៊ុនខ្សែធនអញ្ចឹងបាត់បង់ដល់ការរកស៊ីចំណូលចំណាយអីឬកិត្តិយសគេឈ្មោះក្រុមហ៊ុនហ្នឹងទៅអញញ៉ៃពេញទឹកពេញដីហើយអ្នកផ្សេងទៀតដែលជាមតិគេថាហ្នឹងហើយមកពីយើងសម្ញែងទ្រព្យតាមពិតការសម្ញែងទ្រព្យវាមិនមែនជាខុសអីច្បាប់ទេប៉ុន្តែសិលធម៌ដូចខ្ញុំនិយាយតាំងរៀងពិបាកបន្តិចដែរប្រជាស្រុកយើងគេប្លន់នោះប្លន់ហាបញ្ហាអ្នកក្រក៏ច្រើនតែយើងសម្ញែងទ្រព្យអីសម្បើម្លេះតែអាហ្នឹងវារឿងអីឲ្យប្រកាសមានខ្នងមានអាងឲ្យគេមានមន្ទិលអញ្ចឹងតែខ្ញុំគិតថាចាត់ទុកថាក្រុមហ៊ុនគាត់រកស៊ីដោយសុចរិតចាស់យើងមិនទាន់ដឹងថាសវនកម្មហ្នឹងវាយ៉ាងម៉េចអញ្ចឹងកុំទៅចាត់ទុកថាអ្នកណាមានទោសឲ្យសោះមិនទាន់មានការកាត់ទោសគឺអ្នកនោះឯងជាជនស្លូតត្រង់ធម្មតាខ្ញុំលើកទឹកចិត្តឲ្យបងប្អូនចាត់ទុកដូច្នេះឥឡូវរឿង Miss Sunflower ហ្នឹងឲ្យចប់ត្រឹមហ្នឹងណនសីហាម៉ៅការសំណងសេះហោះអត់មានអាញាបានអត់មានអីជីសរយអួតមាសនិយាយពីស្រោចខ្លួនចាំផ្កាត់មុខខ្ញុំសរសើរដែរព្រោះអ្នកឈូកអ្នកកពតគ្នាខ្វះខាតដែរគាត់រកស៊ីបានសរសើរវាដូចថាអ្នកស្រុកពីខេត្តកពតមកដូចរកស៊ីអញ្ចឹងដូចជាមោទនភាពអ្នកខេត្តកពតដែរខ្ញុំមកពីកពតដែរប៉ុន្តែឥឡូវដល់មកចេញសេះហោះដល់មកចេញអីចឹងអំពល់ទុកខ្លួនឯងបើគេមានសវនកម្មគេធ្វើអីក្រុមហ៊ុនសំណងគាត់នឹងចាប់ផ្ដើមរិចរិលចាប់ផ្ដើមអញញ៉ៃហើយដោយសារអីដោយសារតែគាត់សម្ញែងអីពេកហ្នឹងគាត់ថាបានដល់ពេលមានអ្នកណាគេថាមានគេចំណាយនិន្ទាឈ្នានេះចំណាយនិន្ទាឈ្នានេះចំណាយនៅសំខាន់កុំធ្វើខុសច្បាប់ចឹងសូមជូនពរឲ្យអ្នកទាំងអស់រួចពីព្យុះមាននឹងចាស់ទីផ្សារតាមរបៀបអួតសម្ញែងទ្រព្យអ្នកដែលលក់ផលិតផលគេហៅថាពីរ៉ាមីតអាពីរ៉ាមីតហ្នឹងគឺគេហៅលក់តាមបណ្ដាញតាមសាខាគឺគេអត់លក់ដើម្បីឲ្យអតិថិជនមកជាវទិញផលិតផលតែមួយមុខទេគេលក់ដើម្បីឲ្យមានអ្នកយកទៅលក់បន្តហើយយូរទៅអ្នកលក់បន្តហ្នឹងគឺคล้ายទៅជាអ្នកជំពាក់បំណុលអាមេលើនេះដែលគេហៅពីរ៉ាមីតគេហៅពីរ៉ាមីត scheme ហ្នឹងគឺបានន័យថាជាទម្រង់បណ្ដាញទីផ្សារដែលយកតែគ្នាឲ្យជួយលក់ចឹងថាមានគ្រប់គ្រងចឹងទៅជួយលក់ទៅយកផលិតផលហ្នឹងយកទៅចែកចាយទៅទិញស្តុកកាន់តែច្រើនចំណេញកាន់តែច្រើនយកកម្រៃពីការបង្កើតបណ្ដាញមិនមែនយកកម្រៃពីការលក់ទេការបង្កើតបណ្ដាញហ្នឹងគឺយូរម្នាក់ស្តុក100ខ្លងចឹងទៅបើយើងមានអ្នកណានៅក្រោមយើងទិញតស្តុកយកបាន50ខ្លងទៀតចឹងគឺឡើងលុយឡើងអីរហូតអាយូរទៅអាផលិតផលហ្នឹងវាអត់មានអ្នកណាទិញទេវាមានតែក្រុមបណ្ដាញគាត់ហ្នឹងដល់ពេលអស់បិទចោលមួយសាទៅបង្កើតអីផ្សេងទៀតចាញ់បោកគេពេញភូមិអញ្ចឹងទៅអាហ្នឹងមានការឡើងច្រើននៅថៃថាច្រើនបោករហូតដល់តែថៃបាក់ស្បាត់អាលបហ្នឹងគេលែងរហើយភាគច្រើនឥឡូវខ្មែរយើងចាប់មកប្រើដូចគេអញ្ចឹងគឺលបលក់លេលក់ស្អីក៏ដោយចាប់ដើមយកទៅលក់បន្តទៅបង្កើតសាខាបណ្ដាញអីអញ្ចឹងទៅដើម្បីគ្រប់គ្រងគេមានកូនក្រុមគេមានអនុក្រុមគេមានអីអញ្ចឹងទៅហើយគ្រប់យ៉ាងប៉ុន្តែយើងសួរថាហ្នឹងវាខុសច្បាប់អីវាអត់ខុសច្បាប់ទេក្នុងន័យមួយថាបើយើងបើកមានអាជ្ញាប័ណ្ណអីត្រឹមត្រូវប៉ុន្តែដល់បើកយូរទៅវាទៅជាការបោកប្រាស់ហើយព្រោះអីអាទំនិញទាំងអស់ហ្នឹងវាទៅលើតែអ្នកទិញទៅស្តុកយើងចំណាយលុយទិញស្តុកដើម្បីបានបន្ទុកនៅក្នុងការកសាងបណ្ដាញតែយូរវាអត់មានអ្នកទិញឯណាថ្មីវានៅតែគ្នាយើងអត់ប្រើទេតែយើងទិញឲ្យច្រើនទៅដើម្បីយកទៅស្តុកឲ្យចែកចាយឲ្យប្រឹងបខំឲ្យបណ្ដាញខាងក្រោមហ្នឹងចេះតែដើម្បីយកអាលំដាប់អីដំបងគេឲ្យប្រាក់ទៅមកពីផ្លាក់ទីនមកតុងដែងមកមាសអីចឹងឡើងពេជ្រអីចឹងទៅឋានៈហ្នឹងឡើងរហូតហើយយូរមានប្រជុំម្ដងកវីក្បាលសិស្សគ្រូជោគជ័យអាហ្នឹងក្រុមគ្រូជោគជ័យហ្នឹងដំបងគេធ្វើអញ្ចឹងថៃគេឈប់ធ្វើហើយយើងយកមកធ្វើទាំងអស់និយាយទៅដល់ពេលយើងយកមកបោកគ្រប់ភូមិខ្ញុំមិនទៅចំទាស់នឹងការរកស៊ីដោយសុចរិតទេប៉ុន្តែទម្រង់រូបភាពនេះគឺជាទម្រង់បោកដល់បោកគឺអ្នកណាដែលជាមេគេហ្នឹងគឺត្រូវប្រើយុទ្ធសាស្ត្របោកមួយគឺប្រជាពិធឬក៏ចិត្តសាស្ត្រគឺថាខ្លួនមានគ្រប់យ៉ាងឡានមានគ្រប់យ៉ាងវីឡាធ្វើដំណើរទៅអូស្ត្រាលីកាណាដាអឺរ៉ុបនិយាយពីហាងអូតែលដេកសិតតែមួយយប់3000អីចឹងទៅគឺថាគឺតែក៏ក្រឹកក៏ក្រែងឲ្យវ៉ាន់ប្រាវសិតតែ$30,000ស្បែកជើងសិតតែ5,000អាវរ៉ូបមួយសិតតែ15,000គ្រឿងអលង្ការនោះគឺសម្បើមមែនតើលុយនោះគឺត្រូវយកមកដាក់រាប់នោះគឺថារាប់មិនឈ្នះមកយកទៅភ្លឺក៏រាប់លុយមិនអស់គឺបានមកដោយសារគេជោគជ័យហើយនៅពេលដែលគេជោគជ័យអ្នកដែលសម័យភាពជោគជ័យហ្នឹងទៅទិញថែមជាវថែមអីថែមដើម្បីអីដើម្បីបើគេមិនជោគជ័យគេមិនមែនមានទ្រព្យគេមិនចឹងទេអញ្ចឹងយើងមិនជឿគេមិននេះគឺជាវិធីធ្វើពាណិជ្ជកម្មមួយបែបដែលអត់ចាយលុយផ្សាយតាមទូរទស្សន៍តាមវិទ្យុទេឥឡូវគេចេញស្ទីលថ្មីទៀតគេអត់ធ្វើអញ្ចឹងទេ
ដើម្បីឲ្យបណ្ដាញគេហ្នឹងគឺល្បីផលិតផលគេហ្នឹងគឺការឧបត្ថម្ភគាំទ្រសប្បុរសជនអ្នកនេះឈឺកាត់អ្នកនេះត្រូវវះអ្នកនេះត្រូវដេក្បាលអ្នកនេះត្រូវពិការត្រូវដូរបេះដូងត្រូវអីអត់ទៅរកការកបាត់ក្រហមអត់ត្រូវរកពេទ្យអត់ត្រូវរកអីគឺមករកអ្នកលក់លេឬក៏អ្នកលក់ផលិតផលអនឡាញហ្នឹងទៅព្រោះអីគេមានហើយចង់គេជួយមែនតាំងពីជំនាន់ស្រីនាងស្រីអូនតែគាត់រៀងស្បើយបន្តិចដល់ពេលដែលប្តីគាត់ថាធ្វើអត្តឃាតអាម៉េចនោះសិតតែអុកញ៉ាអីហ្នឹងខ្ញុំចូលរួមមរណៈទុកផងរឿងហ្នឹងគឺល្បីតាំងពីស្រីអូនហ្នឹងមកដំបូងហ្នឹងមកក្រោយមកក៏ចេញលោកស្រីទីដាណាក៏ចេញមក Miss Sunflower ក៏មានអុកញ៉ាទីលេងនវត្រាឥឡូវមានននសីហាឥឡូវមានអីខ្ញុំម្ដងទៀតបងប្អូនខ្ញុំអត់បាននិយាយថាអ្នកទាំងអស់នេះទាំងស្រីអូនទាំងទីដាណាទាំងលេងនវត្រាទាំងននសីហាទាំង Miss Sunflower ទាំងអៀនសៀវមីឬក៏អ្នករកទាំងអស់នេះរករបរដូចខ្ញុំនិយាយជាអំពើទុច្ចរិតអត់ទេណាហើយកុំចោទប្រកាន់ថាឯងមួងណារ៉េនឹងនិយាយលៀបអត់ទេខ្ញុំនិយាយទម្រង់នៃរបៀបបោកប៉ុន្តែបងប្អូននៅក្នុងហ្នឹងក៏មានបងប្អូនរស់ស៊ីសុចរិតហើយកុំខ្លាចមួងណារ៉េនិយាយអីមួងណារ៉េអត់មានបានតែលៀបពណ៌តថាអីទេបងប្អូនរស់ស៊ីសុចរិតមានសុខកុំខ្លាចភ្លើងព្រោះអីតាមានទៅអាញាធរគេធ្វើសវនកម្មគេទៅស៊ើបអង្កេតមើលតើបងពុនមិនបងពុនឬអីទៅគេដឹងហើយដូច្នេះកុំទៅខ្វល់ទៅរករឿងអីឲ្យគេស៊ើបអង្កេតឲ្យអីទៅហើយបើយើងជាសុចរិតយើងធ្វើតាមអំពើបុណ្យធម៌ទេព្រះនឹងតាមជួយឲ្យកុំខ្លាចខ្ញុំជឿលើអំពើបុណ្យបាបដែរហើយកុំទៅជឿលើការចោទប្រកាន់ការលៀបពណ៌អីណានោះវាអត់ប្រយោជន៍ទេហើយខ្ញុំអត់មានលៀបពណ៌ចោទប្រកាន់នេះខ្ញុំលើកជាឧទាហរណ៍ហើយខ្ញុំនៅតែចាត់ទុកថាអ្នកទាំងអស់នេះគឺរកទទួលទានតាមរបបសុចរិតខ្ញុំអត់ចោទប្រកាន់ពួកគាត់ទេព្រោះអីអត់ទាន់មានប្រព័ន្ធតុលាការស៊ើបអង្កេតណាថាគាត់រកទុច្ចរិតទេរឿងដែលចេញលើគោកគឺមានតែរូបននសីហាមួយទេដែលរបបគាត់ហ្នឹងគឺមិនសូវសុចរិតហ្មងទេព្រោះដោយសារអីគាត់មានអាជ្ញាប័ណ្ណមានសញ្ញាបត្រសម្រាប់ទៅមកការសំណងត្រឹមត្រូវឲ្យគាត់លោតហោះសេះហោះប៉ុន្តែឥឡូវគាត់នៅរួចខ្លួនឥឡូវហ្នឹងរួចខ្លួនហ្នឹងគឺគាត់នៅទុករបស់គាត់នៅក្នុងការសម្ញៃហ្នឹងជឿថាអាចនាំកម្មដល់ខ្លួនមិនទាន់ដល់ខ្លួនឥឡូវហ្នឹងគាត់នៅរួចខ្លួនសិនដោយសារអីអាជ្ញាធរដូចអត់មានទាន់ចាត់ការអីទេព្រោះរឿងច្រើនពេកចាត់ការអស់ក៏មិនដឹងអញ្ចឹងម្ដងទៀតបងប្អូនទាំងអស់នេះគឺជាជនអត់មានកំហុសអីទេខ្ញុំអត់មាននិយាយចោទប្រកាន់អីទាំងអស់ក៏ប៉ុន្តែចាំមើលតាមដំណើរអញ្ចឹងតែអ្វីដែលជាផលវិបាកហើយអ្វីដែលជាផលបានមកអារបៀបធ្វើពាណិជ្ជកម្មតាមរបៀបសម្ញែងទ្រព្យនេះណាគឺជារបៀបធ្វើតាមថៃឬក៏ប្រទេសហ្វីលីពីនក៏គេធ្លាប់ធ្វើវៀតណាមក៏ចាប់ផ្ដើមធ្វើដែរនិយាយទៅគឺយើងរៀនសូត្រទៅវិញទៅមកប៉ុន្តែថៃហ្នឹងមុនគេព្រោះខ្មែររងឥទ្ធិពលទៅរៀនពីថៃហ្នឹងមកគ្រូថៃច្រើនណាអាគ្រូកវីក្បាលជោគជ័យអីហ្នឹងសិតតែពីថៃទេសតតែមកហ្នឹងគឺជោគជ័យប្រាជ្ញាដល់ចុងក្រោយបោកគេច្រើនសំបីតែខ្លួនឯងដែលគ្រូជោគជ័យហ្នឹងក៏បោកគេហើយក៏បោកខ្លួនឯងជាប់គុកជាប់ច្បាប់ហ្នឹងក៏មានច្រើនដែរប៉ុន្តែបងប្អូនក៏មានមនុស្សគេរស់ស៊ីសុចរិតដែរខ្ញុំនិយាយនេះម្ដងទៀតគឺគេមានរស់ស៊ីសុចរិតគាត់ថាវាប្លែកមួយយ៉ាងយុទ្ធសាស្ត្រពាណិជ្ជកម្មឥឡូវគឺគេអត់ផ្សាយទូរទស្សន៍អត់ផ្សាយអីគឺគេឲ្យរង្វាន់គេឲ្យជួយកងទ័ពគេឲ្យជួយជាចុះទៅរកអ្នកក្រីក្រតាមមូលដ្ឋានតាមពិតអ្នកក្រីក្រកងទ័ពគ្នាសំណាងដែរគាត់មិនទៅពាក់ព័ន្ធអីរឿងទុច្ចរិតមិនទុច្ចរិតរឿងពាណិជ្ជកម្មមិនពាណិជ្ជកម្មឲ្យតែឲ្យគ្នាសុបាយណាអ្នកខ្លះហ្នឹងមួយថ្ងៃជួយ click like និង share ជួយតាមដានអ្នកនេះជួយអីចឹងទៅក៏គេឲ្យលុយបានខ្លះទៅមិនអីទេបើចែកគ្នាចាយខ្លះទៅក៏ទូដែរព្រោះគ្នាខ្វះខាតក៏ប៉ុន្តែរឿងដែលអាក្រក់បំផុតដែរបងប្អូនប្រជាពលរដ្ឋរងអង្គច្រកឆ្នាំងអត់បានណាហើយទៅយើងឃើញមនុស្សមាននោះមានអ្នកខ្លះឡាន6ទៅ10គ្រឿងអ្នកខ្លះជិះ Rolls Royce នេះសំបីតែអ្នកដែលបង្ហាញមាសអីហ្នឹងសំបីតែលោកននសីហាមាន Rolls Royce ជិះ Rolls Royce តម្លៃខ្លះដល់1លាន1សែនដុល្លារណាបងប្អូនខ្ញុំមកអាមេរិក12ឆ្នាំអត់ដែលបានជួប Rolls Royce មួយសោះតែម្ដងខ្ញុំថាចុះអាមេរិកនេះស្រុកអស្ចារ្យណាស់ថាប្រទេសអ្នកមានអ្នកអស្ចារ្យមែនតើមហាសេដ្ឋីគេនោះក៏អញ្ជើញនៅលើពិភពលោកមហាសេដ្ឋីអាមេរិកច្រើនជាងគេហើយខ្ញុំថាបើនៅស្រុកស្រែដូចនៅ Lowell អីហ្នឹងទៅវាធម្មតាទីជនបទវាមិនសូវឃើញឯរបស់ទំនើបអីចឹងរត់មកនៅដល់ Virginia Washington DC ទៀតរដ្ឋធានីរបស់សហរដ្ឋអាមេរិកបេះដូងនៃសហរដ្ឋអាមេរិក Maryland ទៅនៅទៀតរាប់ឆ្នាំអត់ដែលឃើញ Rolls Royce តែមួយ Silver Spring ក្រុងណាក៏ដោយ Arlington Boston អស់ហើយឥឡូវមកដល់ Long Beach ទៀតមកដល់ Long Beach គេថា Long Beach វាមិនមែនទីក្រុងអីទំនើបអីហ្មងទេវាគ្រាន់មនុស្សច្រើនមានស្អីទៅអួតស្អីអត់ឃើញឡាន Rolls Royce មួយទៅលេងដល់ LA ទៀត Los Angeles កន្លែងហ្នឹងសម្បូរតារាល្បីឮថាកំរាលក្រហមអីសម្បូរ Rolls Royce អីទៅទីក្រុងគេទៅដើរលេងទៅអីទៅអាស្លាក Hollywood ទៅអីអស់ហើយអត់ដែលឃើញឡាន Rolls Royce តែមួយអត់ដែរប៉ុន្តែនៅស្រុកខ្មែរវិញណា
số đam số bọc làn rồi xiết lan thay tụm nớp thay để rồi nơi sọc ẩm rồi ọt bán nó bên miền nơi trong Phnom Penh dương với nhau mình thầm đa thế này dương ở cha nè ta ní bằng hai ông pi phiệp ở cha rồi bậc máy cứ bằng hai ông piปัญหา dương mình tới chỗ này nè miền này còn tại ปัญหา nó thoáng thaปีกาจีรอยเหมือนเลียนดอลลาร์เจียงหนึ่งรอกลอยบังไทยรวมลัวโกยุนได้มาขายบังแต่30นักบังอัดบานดำไปยุติพิวสายตาวิเคราะห์เนียปนาตั้งเนี่ยกลมเลียดเนี่ยตาไปเชียร์ปรอดนั่งตรูรู้ในขนมกาสังคมปนาตั้งจอเกมีนไอ้กมีนอย่างนั้นจอให้ได้บันเยอะเหรอไอ้หอบอัดบานให้ได้บันเกมีนให้จันนายกามาดองกาพญีลุยหอบเลียนไปเชียร์ปรอดรอตะบาย6 ใบเปรอดบานนี่จิกาบังเกาไอ้มีนเพียบอัพเพิ่มกลมเลียดสังคมแต่วินเต้ไปเชียร์ปรอดนั่งจับดามจันนายเนี่ยจับดามมือบ่มนั่นเนี่ยมีนให้กลุ่มผัวไอ้ครุนผัวอัดบานวิธีท่าอัดจุ่มรึแผลคล้ายกามก็ปีหอยดับเต็งแต่กระตุกหอบอัดจังครบให้ดับเปลหายเนี่ยแบบสั่งเปลสักไอ้หรือก่อนเนี่ยรอดักช่างว่าบังแต่มีโกรธอะไรสมตอนแต่เกยอยู่ปีลุยก็ต้องกิบก็มีลานก็แฉกแล้วจังจับรามจะไหนเรื่องนี้การล่างมาดองไอ้ตาบางปนมีจำไหมเรื่องเอียนสิวไหมอกงาเอียนสิวไหมตรบานกรมโลกวิลเลียมกวางให้ถ้าศกสวรรค์วัฒนาสบงนั้นได้จิตเทียนกระปะขมายกราวนั้นการปีประมาณชนะมุนนั้นตพลันดอลเตะมังยกเนี่ยตใบบุญเนี่ยแล้วจอบกกเอาให้กับปัญหาเรื่องจอบกกเรื่องแบบชมไม่งมต่างเรื่องทางฮัดไอ้บ้านจีโลกวิลเลียมกวางนั้นกว่าแต่พลันเอียนเสียใหม่เอาญาเอียนเสียใหม่ดังกวนใจทำไหมเจ๊ยังดอกสร้างภาษาบักกวดโอเคเรื่องใดสำคัญขนมจำนวนใบจำนวนใดก่อนใจถ้าแต่พลันเอียนเสียใหม่อะคือโดยซาคล้วนเมียนตัวสนะเนี่ยกรอนิยมคือเจริญพวกเนี่ยเมียนไล่ตาม Facebook นี่ก่อนยัยจังหมองโลกเวลียงกวางนั่งยัยถวงจังหมองก็ถ้าก็เฉยเนี่ยเมียนได้สำยัยตัวตาม Facebook นั่งหมองบางอวดตัวสมบัติโดยนี้ก็การจัดจังผมเมียนดอลเนี่ยเมียนมวยจำนวนได้เมียนจรัดแบบนี้ให้ก็ลองมาปลูกคล้วนกับบ้านเพื่อการมาเพียบมวยจำนวนหรือก็ปีเลิกได้เติมพลันนึอกงามวยเตี้ยนอดบานสำหรับจะบองปนสกรรมมาเพียบกอดพลันมาจากบริมอนดันนี้เนาะในกองปีไซกับปงสเปื้อโดยซาแต่กาอวดเรื่องเมียนต่างๆหันแต่เซนเต้ก็ทางมาก่อนควักขาดไอ้ไทม์เคยเนี่ยบางปนเคยครูด่าครูเนี่ยกับปนใต้บางปนขยมมาในแต่กระทาการสัญญาณตรอบเองนี่วิจิตรสอบฉบับระบบบางปนเต้เวียมปัญหาเต้สำคัญคืออาญาท้อตรึงปงเรื่องสวัสดิภาพก่อนท่าสังคมเดือดมีสวัสดิภาพซะให้ได้บันเจสัญญาอย่างนี้ไอ้เลื้อมีปัญหาหายเรื่องในออกญาเรื่องออกญาเอียนเสียวไหมคือเกมาพลันสำนักแต่เกดาสลับมาเนื้อก็ไม่นั่งสลับครูนเตี้ยแล้วโจมาดอลมิสซันฟลาวเวอร์โอ้อัดรำร้องให้บอมปนคือตัวแตะตองหนึ่งเรื่องเกทัวสถาปนกรรมปุ่นแม้นวิสาตนกรรมเต้คืนเกษตรเสพวิสาตนกรรมอัพเต้วิสาตนกรรมบรรยากาศกายปลายบับกายปลายเอาไว้เดมีนนิดหนึ่งแต่นี่คือเกให้สวรรณกรรมเปียสวรรณกรรมนั่นคือปลายท้าจีการทัวอดิตคือการตรวจปีนัดเฮรันวัตถุปีกอดอลคอซอฮอลอนั่นตาวิถมถือตามฉบับบองปุนบองดาบองไอกระดาษลุยจำโนจำนายนั่นสวรรณกรรมนั่นคือโจลตื้อมือจังพูนในอเมริกยูเกมีนสวรรณกรรมโดยจับชนาวจังคือเกยังรีกาปุ่นหัวชนำจังเกี่ยวรอเรื่องไอ้เจ้าเอาลุยมาวิ่งคลาแต่ยังเตรียมที่ดับเปลแผมชนำหรือกับดับชนำจะทะเลสบดมาเปียเกซอมเทอสวรรณกรรมปีกายจมนายหรือบ่ยังขนมอยากเป็นแผมชนำจองคอยเอายังคุยรีบัญชีไอ้เกตาบัดลึกหรือควักเปียไว้แต่ยังรีกาเกี่ยวซองแต่ปัญญาไงหรือก่อนมินโตไอ้แล้วเรื่องนี้ทะเลจะเริ่มมิสซันฟลาวเวอร์ขยมเหมือนดังไฮเปิดปัญหาได้กับตาโอ้อัดลองซะคือท้าทางกอยหรือกับปนดาแมนกอยก็คือปนดาทางคัสตอมสมตัวทางแท็กซ์ทางแมนกอยปูกอยคือนอมโจลปีแขวมาไว้น้องคือสมัยtariffs ทางคัสตอมส์แต่นี่คือแต่ตรงหนึ่งปนดาคือ taxation คือปนอากอปนดานั่นคือจ้องถือสวรรณกรรมเติมปีนัดเมื่อจำโนจำนายหรือบ่กรมหุนมิสซันฟลาวเวอร์โดยซาแต่การสัญญาณตรวจนังเป็ดเฮ้ยไอ้เลยเนี่ยเรื่องสัญญาณตรวจระบาดไปให้เชี่ยเหมือนมีไอ้เรื่องเขาให้สำคัญคือกวาดจองประกาศไซทนบอมบอนการประกาศไซทนคือจิตธรรมดาบกรมหุนยังอัดรีจำร้านฉบับกาปีเอายังประกาศไซทนดำใบเอารอดตุ่มนกบ่มร้องให้มันบังกอบเอาซองไอ้ได้จะไปไอ้ติ่งตุ้ย
ថ្លៃពន្ធដារថ្លៃអីឬក៏ចំណូលចំណាយអីព្រោះយើងខាតអញ្ចឹងរដ្ឋក៏ជួយខាតយើងអញ្ចឹងដើម្បីឲ្យរដ្ឋជួយខាតអត់យកទោសអីទៅតនកម្មឬក៏ពិន័យអីគឺវិធីល្អបំផុតគឺប្រកាសខ្សែធនហើយទៅបើកក្រុមហ៊ុនថ្មីទៀតទៅអាក្រុមហ៊ុនចាស់ហ្នឹងខ្សែធនបិទបញ្ជីល្បិចនេះគឺគេធ្វើច្រើនណាស់នៅស្រុកអាមេរិកក៏គេធ្វើដែរដើម្បីគេចពន្ធឥឡូវនេះគឺឮសូរថាក្រុមហ៊ុន Miss Sunflower ក៏ថាមានការប្រកាសខ្សែធនអញ្ចឹងហើយបានជាមានការខាងពន្ធដារអីនោះពន្ធដារគេចង់ទៅធ្វើសវនកម្មហើយផ្ទុះរឿងពេញទឹកពេញដីដែលគេថាតែធ្វើសវនកម្មហើយបានន័យថាក្រុមហ៊ុនហ្នឹងអាចគេចពន្ធអញ្ចឹងទៅអានេះឃើញវាមានបញ្ហាពេញសង្គម